ខេត្តកោះកុង តែបច្ចុប្បន្នខ្ញុំនៅស្រុកស្រែអំបិល។ ស្រែអំបិលហ្នឹងមិនកោះកុងអីកូន ស្មានតែបច្ចុប្បន្នហើយ តែស្មានខ្ញុំនៅអាមេរិកអី រង្វាន់ឡានហើយ ចង់ទៅណាមុនគេ? ចង់ទៅលេងស្រុកកំណើតខ្លួនឯង។ នៅហើយ ចង់និយាយថារងថ្ងៃមកនៅស្រែអំបិលនោះឆ្ងាយពីផ្ទះហ្មងហ៎? ផ្ទះ អឺខ្ញុំចង់ទៅលេងផ្ទះតាខ្ញុំនៅស្ទឹងត្រែង។ អូ ស្រុកកំណើតតា ឥឡូវមិញសួរឲ្យច្បាស់សិនថា ស្រុកកំណើតដែលក្មួយកើតហ្មងនៅណា? កំពង់ចាម។ ខ្ញុំនៅខេត្តកោះកុង តែបច្ចុប្បន្នខ្ញុំនៅស្រុកស្រែអំបិល។ ស្រែអំបិលហ្នឹងមិនកោះកុងអីកូន ស្មានតែបច្ចុប្បន្នហើយ តែស្មានខ្ញុំនៅអាមេរិកអី រង្វាន់ឡានហើយ ចង់ទៅណាមុនគេ? ចង់ទៅលេងស្រុកកំណើតខ្លួនឯង។ នៅហើយ ចង់និយាយថារងថ្ងៃមកនៅស្រែអំបិលនោះឆ្ងាយពីផ្ទះហ្មងហ៎? ផ្ទះ អឺខ្ញុំចង់ទៅលេងផ្ទះតាខ្ញុំនៅស្ទឹងត្រែង។ អូ ស្រុកកំណើតតា ឥឡូវមិញសួរឲ្យច្បាស់សិនថា ស្រុកកំណើតដែលក្មួយកើតហ្មងនៅណា? កំពង់ចាម។